នៅថ្ងៃនេះកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះសូមលើកយកអត្ថបទវិចារណកថាមួយក្រោមចំណងជើងថាតើអ្វីទៅដែលហៅថាសិទ្ធិឆ្លុះបញ្ចាំងពីទស្សនៈរបស់អ្នកនិពន្ធស្ដីអំពីអត្ថន័យនៃពាក្យថាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោមលោកថាច់វឿងនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានសរសេរនិងអាននៅអត្ថបទនេះដែលមានខ្លឹមសារទាំងស្រុងដូចតទៅខ្មែរកម្ពុជាក្រោមទទួលរងទុក្ខវេទនារាប់រយឆ្នាំមកហើយដោយសារអ្នកនយោបាយដែលមិនគិតពីផលប្រយោជន៍ជាតិជាធំប្រជារាស្ត្រមាតុភូមិរបស់ខ្លួនគិតតែពីផលប្រយោជន៍គ្រួសារនិយមបកពុកនិយមនិយមអំណាចជាធំអសមត្ថភាពឆ្លុកវង្វេងគិតតែផលប្រយោជន៍ផ្ទាល់ខ្លួនទ្រព្យសម្បត្តិផ្ទះវិឡាស្រីស្អាតបណ្ដោយឲ្យបរទេសជិះជាន់សង្កត់សង្កិនកាត់ទឹកដីខ្មែរលេបយកទឹកដីខ្មែរនៅឆ្នាំ1949បារាំងបានចុះហត្ថលេខាកាត់ទឹកដីកម្ពុជាក្រោមប្រកល់ឲ្យយួនគ្រប់គ្រងដោយគ្មានការយល់ព្រមពីប្រជារាស្ត្រខ្មែរក្រោមឡើយពុះជ្រែកផែនទីខ្មែរជីងជាច្រើនភាគតាមតែអំពើចិត្តថ្មាស់តេះដៀលខ្មែរបន្ថុកបន្ទាបមើលងាយខ្មែរថាជាជនជាតិល្ងង់ខ្លៅមិនជឿនលឿនមិនរីកចម្រើននាំឲ្យប្រជារាស្ត្រខ្មែរឈឺចាប់ខ្លោចផ្សាគ្មានទីបញ្ចប់យួនធ្វើនយោបាយដើម្បីពង្រីកទឹកដីខ្មែរធ្វើនយោបាយដើម្បីបង្រួបបង្រួមទឹកដីឲ្យនៅតូចយួនធ្វើនយោបាយមិនដែលបំផ្លាញធនធានមនុស្សរបស់គេទេចំណែកខ្មែរធ្វើនយោបាយបំផ្លាញធនធានមនុស្សកັບសម្រាប់អ្នកចេះដឹងអ្នកប្រាជ្ញកវិបណ្ឌិតគ្មានសល់ឡើយនៅសល់តែអ្នកល្ងឹតល្ងងអវិជ្ជាល្មមអំណាចដឹកនាំប្រទេសឆ្ពោះទៅរកមហន្តរាយយ៉ាងធ្ងន់ធ្ងរមកដល់សម័យនេះហើយការទទួលរងទុក្ខវេទនាល្មមគ្រប់គ្រាន់ហើយការធួតទុកបុកម្នេញសោកនាដកម្មផ្សេងៗក៏ល្មមបញ្ចប់ផងដែរខ្មែរក្រមគួរកប់បីដឹងកប់បីយល់តើសិទ្ធជាអ្វីសិទ្ធគឺជាការទាមទារឬក៏ជាការប្រកល់អំណាចអ្វីមួយដែលបុគ្គលម្នាក់ម្នាក់ជឿថាគេត្រូវតែមានឬគេនឹងត្រូវតែមានតាមវចនានុក្រមខ្មែរសិទ្ធគឺអំណាចអ្វីដែលអាចមានប្រសិនបើសិទ្ធនោះបង្កើតឡើងដោយច្បាប់គេហៅថាសិទ្ធតាមច្បាប់សិទ្ធតាមផ្លូវច្បាប់សំដៅទៅលើប្រយោជន៍របស់បុគ្គលម្នាក់ម្នាក់ដែលត្រូវបានការពារដោយសង្គមតាមរយៈច្បាប់និងស្ថាប័ននានាដូចជាតុលាការនិងនគរបាលជាដើមមានសិទ្ធិមួយចម្ពោះទៀតផងដែរដែលគេទទួលស្គាល់ថាជាសិទ្ធិខាងផ្លូវសីលធម៌សិទ្ធិសីលធម៌នេះគឺជាសិទ្ធិដែលប្រជាពលរដ្ឋរៀនចេះដឹងនៅក្នុងបរិបទនៃសង្គមនិងវប្បធម៌របស់គេឧទាហរណ៍ដូចជាការគោរពអ្នកដទៃការគួរសមនិងសេចក្តីទៀងត្រង់ខ្លឹមសារនៃច្បាប់សិទ្ធិដែលជាច្បាប់មានសារៈប្រយោជន៍ជាច្រើនសម្រាប់មនុស្សលោកមិនថាខ្មែរកម្ពុជាក្រោមឡើយជាពិសេសគឺច្បាប់ការពារមនុស្សលោកទាំងអស់ដែលត្រូវគេគាបសង្កត់រំលោភសិទ្ធិតាមគ្រប់ល្បិចកលផ្សេងៗមានខ្មែរកម្ពុជាក្រោមជាដើមពេលនេះអន្តរជាតិបានយល់អំពីការរំលោភសិទ្ធិការរឹបអូសយកដីធ្លីនិងការធ្វើទុកបុកម្នេញ
ដល់ជនជាតិដើមជាម្ចាស់ទឹកដីពីរដ្ឋាភិបាលកុម្មុយនីសវៀតណាមជារៀងរាល់ឆ្នាំអង្គការសហប្រជាជាតិបានកោះហៅតំណាងរដ្ឋាភិបាលវៀតណាមឲ្យទៅឆ្លើយបំភ្លឺពីការរំលោភសិទ្ធិនិងការរឹបអូសយកដីធ្លីរបស់ជនជាតិដើមតំណាងរដ្ឋាភិបាលបានធ្វើការឆ្លើយតបមូលបង្កាច់ទាំងស្រុងថាមិនមានការរំលោភសិទ្ធិមនុស្សការរឹបអូសយកដីធ្លីនឹងមិនមានជនជាតិដើមអ្វីនៅប្រទេសវៀតណាមឡើយហើយឆ្លើយបដិសេធឋានៈជនជាតិដើមរបស់ខ្មែរក្រមនៅក្នុងវេទិកាអចិន្ត្រៃយ៍នៃអង្គការសហប្រជាជាតិចោទសហព័ន្ធខ្មែរកម្ពុជាក្រមថាជាអង្គការនៅបរទេសមិនជាប់ជំពាក់អ្វីជាមួយវៀតណាមឡើយនិងជាអង្គការកំពុងតែធ្វើសកម្មភាពខុសច្បាប់ដើម្បីបំបែកបំបាក់ប្រជាជនវៀតណាមមកដល់សម័យបណ្ដាញសង្គម Facebook បច្ចេកវិទ្យាជឿនលឿនរដ្ឋាភិបាលវៀតណាមមិនអាចបិទភ្នែកអន្តរជាតិបានឡើយធ្វើមិនដឹងមិនឮនិងឆ្លើយបដិសេធបានទៀតឡើយសហព័ន្ធខ្មែរកម្ពុជាក្រមទទួលបានការគាំទ្រជាអន្តរជាតិកំពុងធ្វើសកម្មភាពជារៀងរាល់ថ្ងៃដើម្បីបំរើប្រជាពលរដ្ឋខ្មែរក្រមទាំងក្នុងនិងក្រៅប្រទេសរហូតតតែបានសម្រេចជោគជ័យជាស្ថាពរសម្រាប់ជាតិមិត្តភូមិដ៏កំសត់នៃយើងថ្មីថ្មីកន្លងមកនេះបន្តពីកិច្ចសន្ទនារវាងរដ្ឋាភិបាលវៀតណាមនិងរដ្ឋាភិបាលអូស្ត្រាលីអំពីស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសវៀតណាមប្រទេសអូស្ត្រាលីបានចេញសេចក្តីប្រកាសព័ត៌មានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រទេសវៀតណាមព្រោះប្រទេសអូស្ត្រាលីបានផ្ដល់ជំនួយយ៉ាងច្រើនជារៀងរាល់ឆ្នាំដល់ប្រទេសវៀតណាមប៉ុន្តែមិនឃើញមានការកែប្រែអ្វីសោះបញ្ហានេះបញ្ជាក់ឲ្យឃើញថារដ្ឋាភិបាលដែលប្រកាន់យករបបកុម្មុយនីសគ្រប់គ្រងប្រទេសតែងតែសន្យាបោកប្រាស់ទទួលយកជំនួយអន្តរជាតិហើយមិនបានអនុវត្តតាមកិច្ចសន្យានោះឡើយដូច្នេះចូលយើងទាំងអស់គ្នាត្រូវកុំជឿនៅអ្វីដែលពួកកុម្មុយនីសនិយាយត្រូវមើលឲ្យច្បាស់នៅអ្វីដែលពួកកុម្មុយនីសកំពុងធ្វើទើបយល់ច្បាស់នៅអ្វីនៃការដឹកនាំដែលបដិសបណ្ដាលចਿੰញពីពួកកុម្មុយនីសសាបនខ្មែរកម្ពុជាក្រមកំពុងតែតាមដានគ្រប់ជំហាននិងធ្វើការយ៉ាងសកម្មដើម្បីប្រមូលយកសំណុំរឿងរំលោភសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រមដាក់ជូនអង្គការសហប្រជាជាតិជារៀងរាល់ឆ្នាំច្បាប់សិទ្ធិមនុស្សគឺជាច្បាប់ដ៏មានប្រសិទ្ធភាពការពារមនុស្សលោកឲ្យមានសុខសន្តិភាពពិតប្រាកដបើគ្មានច្បាប់សិទ្ធិមនុស្សទេនឹងមានការកាប់សម្លាប់គ្នាទៅវិញទៅមកមិនចប់មិនឈួរឡើយតើសិទ្ធិមនុស្សជាអ្វីកាលបើយើងភ្ជាប់ពាក្យសិទ្ធិនេះទៅនឹងពាក្យមនុស្សយើងអាចបង្កើតបានជាវាក្យសព្ទខ្មែរដែលមានអត្ថន័យពិសេសមួយអត្ថន័យពិសេសនោះគឺជារបស់ដែលជាយថាប្រភេទក្នុងភាពជាមនុស្សលោកជួនកាលគំនិតពាក់ព័ន្ធទៅនឹងសេចក្តីថ្លៃថ្នូរក៏ត្រូវបានកើតឡើងយកមកប្រើដើម្បីពន្យល់ថាតើសិទ្ធិមនុស្សវាពិសេសយ៉ាងដូចម្ដេចខ្លះសិទ្ធិមនុស្សគឺជាសិទ្ធិដែលផ្ដល់លទ្ធភាពឲ្យអាចរស់នៅក៏បានដូចជាសិទ្ធិមានជីវិតរស់នៅឬសិទ្ធិទទួលចំណីអាហារឬធ្វើឲ្យជីវិតរស់នៅប្រសើរឡើងក៏បានដូចជាសិទ្ធិឲ្យគេប្រព្រឹត្តតាមធម៌
មកលើខ្លួនឬសិតត្រូវបានទទួលកម្រិតជីវភាពមួយដ៏សមរម្យខ្មែរកម្ពុជាក្រោមដឹកកំពុងទទួលរំលោភយ៉ាងធ្ងន់ធ្ងរអំពីរដ្ឋាភិបាលវៀតណាមត្រូវការច្បាប់សិទ្ធិមនុស្សនេះជាចាំបាច់បំផុតដើម្បីរក្សាអត្តសញ្ញាណខ្មែរកម្ពុជាក្រោមឱ្យបានគង់វង្សយូរអង្វែងតែអ្វីៗទាំងអស់សូមជន់រួមជាតិយើងយល់ឱ្យច្បាស់ថាមិនមែនកើតឡើងដោយទេនោះទេហើយក៏គ្មាននរណាដាក់លើជើងពានមុខប្រកល់ឱ្យយើងទាំងអស់គ្នាដែលមិនបានធ្វើអ្វីសោះនោះដែរគឺកើតឡើងដោយកម្លាំងតស៊ូរបស់យើងគ្រប់គ្នាទៅក្នុងសម័យដែលលោកអុកញ៉ាសឹងគុយជាចៅហ្វាយខេត្តប្រតប៉ែនធ្វើសង្គ្រាមប្រឆាំងយួនឈ្លានពានលោកអុកញ៉ាបានមានប្រសាសន៍ថាការតស៊ូរបស់យើងមានស្ទើរគ្រប់គ្នាទាំងអស់ប៉ុន្តែអ្នកខ្លះតស៊ូតែលើបបូរមាត់ក្រៅប៉ុណ្ណោះតើមានប្រសិទ្ធភាពអ្វីខ្លះចំពោះសង្គ្រាមយួនឈ្លានពានកັບសម្លាប់ខ្មែរដោយសពថ្ងៃនេះខ្មែរកម្ពុជាក្រមជាម្ចាស់ទឹកដីតើខ្មែរកម្ពុជាក្រមទទួលបានសេចក្តីថ្លៃថ្នូរជាមនុស្សស្មើនឹងជនជាតិយួនដែរឬទេបើខ្មែរកម្ពុជាក្រមនៅតែដេកឡុកនៅតែប្រងើយកន្តើយទៀតតើពេលណាទៅស្វែងរកយុត្តិធម៌ឃើញចម្លើយទាំងនេះគឺខ្មែរកម្ពុជាក្រមជាអ្នកគិតពិចារណាឆ្លើយតបដោយខ្លួនឯងបើតាមច្បាប់ស្ដីពីការបែងចែកសិទ្ធិមនុស្សតាមទម្លាប់សិទ្ធិមនុស្សចែកចេញជា6ផ្នែកដូចតទៅកសិទ្ធិបរតតាក់ទងទៅនឹងការការពារនិងការរស់នៅរបស់បុគ្គលខសិទ្ធិនយោបាយតាក់ទងទៅនឹងការរួមចំណែកក្នុងរដ្ឋាភិបាលនិងក្នុងសង្គមកសិទ្ធិសេដ្ឋកិច្ចតាក់ទងទៅនឹងទ្រព្យសម្បត្តិសន្តិសុខនិងសុខុមាលភាពខសិទ្ធិសង្គមតាក់ទងទៅនឹងសិទ្ធិនៃការតាក់ទងគ្នាងัวសិទ្ធិវប្បធម៌ការសម្ដែងមនោសញ្ចេតនាខាងផ្លូវវប្បធម៌តាមលក្ខណៈត្រង់ត្រីច្រើនបែបយ៉ាងរបស់វាអប់រំសັບសាយរក្សាសិទ្ធិទទួលនឹងអាស្រ័យវប្បធម៌ចសិទ្ធិនៃពិភពលោកតាក់ទងទៅនឹងប្រជាជនពិភពលោកដូចជាសិទ្ធិមានសន្តិភាពនិងអភិវឌ្ឍនិងបរិស្ថានបណ្ដាប្រទេសកាន់លទ្ធិប្រជាធិបតេយ្យសេរីនិយមពហុបក្សរដ្ឋាភិបាលបែងចែកសិទ្ធិជូនពលរដ្ឋយ៉ាងគ្រប់គ្រាន់ឥតមានខ្វះចន្លោះឡើយតម្កល់ផលប្រយោជន៍ប្រជារាស្ត្រជាធំអនុវត្តទៅតាមអ្វីដែលប្រជារាស្ត្រចង់បានប្រជារាស្ត្ររស់នៅដោយសុខសាន្តច្បាប់សិទ្ធិមនុស្សទាំងនេះពិភពលោកកំពុងតែគោរពតាមរដ្ឋាភិបាលវៀតណាមជាសមាជិកនៃអង្គការសហប្រជាជាតិរដ្ឋាភិបាលវៀតណាមមិនដែលបានបែងចែកសិទ្ធិជាមូលដ្ឋានទាំងនេះជូនដល់ខ្មែរកម្ពុជាក្រោមជាជនជាតិដើមឡើយនិងជាម្ចាស់ទឹកដីកម្ពុជាក្រោមម្ដងណាឡើយក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលវៀតណាមខ្មែរកម្ពុជាក្រោមរស់នៅស្គាល់តែភាពអួអាប់មិនដែលស្គាល់សិទ្ធិមនុស្សនិងពលលឺនៃយុត្តិធម៌អ្វីសោះឡើយសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនៅឆ្ងាយផុតជើងមេឃបើសិនជាខ្មែរកម្ពុជាក្រោមមិនភ្ញាក់រលឹកដោយខ្លួនឯងទេ។